ជំរាបសួរបងប្អូនបើសិនខ្ញុំបានចេញពីតម្លៃមាសនិងព័ត៌មានមួយចំនួនបងប្អូនមួយចំនួនក៏បានសួរតាក់ទងថាតើគួរទិញមាសនៅពេលណាហើយបើយើងកលេចមើលទៅព័ត៌មាននៅតម្លៃមាសយើងឃើញថាវាស្ថិតនៅក្នុងតម្លៃមួយល្អប្រសើរទេស្ថិតនៅក្នុងតម្លៃ$244នៅក្នុងបញ្ជីខ្វះមិនតិច244វាប្រហែលចុចទេហើយនៅខាងចេញនៅក្នុងស្រុកខ្មែរយើងក៏មានអ្នកលក់រហូតដល់242 41ផងដែរតទៅពីរបាយការណ៍ Non-Farm Payroll បានចេញមកជាមួយនឹងរបាយការណ៍ Job Report យើងឃើញមានការវិភាគច្រើនយើងសម្រាប់បងប្អូនមួយចំនួនគាត់និយាយអំពីការវិភាគនៅក្នុងស្រុកខ្មែរសម្រាប់ក្រុមខ្លះក៏គាត់និយាយថាមាសនឹងឡើងនៅសប្តាហ៍ក្រោយហើយក្រុមខ្លះទៀតក៏បាននិយាយថាមាសនឹងចាប់ផ្ដើមធ្លាក់ហើយបន្ទាប់ពីរបាយការណ៍ Non-Farm Payroll គេមើលទីផ្សារបិទហ៊ុននៃតម្លៃមាសចឹងសប្តាហ៍ក្រោយឬក៏ក្នុងខែហ្នឹងក៏ចាប់ផ្ដើមនឹងធ្លាក់ដែរចុះសម្រាប់បងប្អូនយល់ថាវាឡើងឬក៏ចុះបើពីសម្រាប់ខ្ញុំថានៅក្នុងឆ្នាំនេះហើយក៏នៅក្នុងអាទិត្យក្រោយនឹងផងដែរគឺជាពេលវេលាដែលមាសនៅតែបន្តសភាពរបស់វាគឺការឡើងបើទោះបីជារបាយការណ៍ Non-Farm Payroll នឹងវាល្អប្រសើរប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងប្រាក់ឈ្នួលជាអតិផរណាវាស្ថិតនៅក្នុងកម្រិតទាបដែលបង្ហាញពីតម្លៃថ្លៃឈ្នួលឬក៏អតិផរណានៅក្នុងស្រុកហ្នឹងគឺមិនទាន់មានភាពប្រសើរទេហើយអ្វីដែលគេបារម្ភនោះគឺ bank crisis ជាមួយនឹងការធ្លាក់ចុះនៃ stock ជាមួយការធ្លាក់ចុះនៃបោនមានថាបានបំណុលរបស់ធនាគារគេកណ្ដាលយើងមានវីដេអូមួយដែលទៅជាមួយពួក expert ខាងផ្នែកសេដ្ឋកិច្ចក៏បានជជែកគ្នាតែទៅជាមួយនឹងបញ្ហា stock និងមាសអញ្ចឹងបងប្អូនអាចស្ដាប់ទាំងអស់គ្នាហើយយើងក៏នឹងជជែកគ្នាបន្តិច Stocks ended the shortened holiday week mixed. How will the Fed react to the latest jobs report? Gold is nearing a record high. We've got some stocks poised to rise more than the commodity itself. And there's good news for those purchasing a brand new car, but the same cannot be said for used cars. We'll explain why. On the Barron's Roundtable, my colleagues Andrew Berry, Carlton English, and Jack Howe. So, Carlton, stocks are sending one message, bonds are sending another. I usually say, I think conventional wisdom is the bond market is smarter. What do you say? Yeah, you got to go with the conventional wisdom here. The old saying is don't fight the Fed. The bond market isn't doing it. The bond market is saying, we're probably looking to some sort of slowdown in the back half of the year, possibly a recession. That's what most people are calling for. The stock market, ever optimistic as it has been, yes, we had a shortened trading week, some mixed results, but the stock market trading at about 18 times earnings is saying, we're just going to look past that recession that might happen. We feel good about it, and I think you got to lean on the side of caution right now. Yeah, because at the same prices, if we had a recession, earnings drop, that 18 goes up into the 20s. So what is an investor to do? Yeah, I think you really just need to look for safety. So assuming that we hit some sort of downturn, the sectors you're going to be looking at, the basics, your utilities, healthcare, consumer staples, things that aren't going to see a drastic drop in demand in a slowdown. The other way to play this, though, is to look at companies that are able to grow their dividends. It's not just about looking for a dividend yield. Maintaining a high yield isn't the game. It's a company that's looking at the horizon and saying, with everything going on, we can actually afford to pay our shareholders more. So some companies that recently have done that, Constellation Brands, you have FedEx and TJX, the parent of TJ Maxx. Classic defensive plays right there. What are you looking to this coming week to get some more indication of where things are going? Well, you know me, I'm looking at banks. So we're going to see bank earnings kick off at the end of next week. I think a lot of the bad news is probably priced in. It's still going to be a choppy season because rather than focusing on profitability of banks, a lot more attention is going to be on the balance sheets. Wall Street is not used to looking at that. The results are going obviously. Yeah, exactly. So the results are going to probably be a little bit messy. It's going to be tough to make sense of it. Also, we will be getting an inflation print middle of the week too. Looking to see inflation slowing down, but still obviously much too high with the Fed likely having a lot of work ahead of it still. And we'll be talking more about that later in the show. But for now, Andrew, Carlton made a reference to defensive stocks. You have been taking a close look at the ultimate defensive play, which is gold. And gold has been stirring this year. It's up about 10% to around $2,000 an ounce. It's been driven lately by lower interest rates, which basically reduce the appeal of bonds, which are an alternative to gold. And I think the view in the markets is the Fed's going to give up the fight against inflation and start cutting rates, which is also good for gold.
But interestingly, you say it's not so much the commodity itself, but there are stocks that might be a better play if you're interested in a gold investment. Well, I mean, gold has outperformed the stocks, particularly the leaders, which are mining companies, which are Newmont and Goldcorp. So I would consider them. I mean, Newmont and Barrick look reasonably attractive right now, and they have 2 to 3% dividend yields, which gold does not famously pay a dividend. Real quick, over the long term, gold has not been a great investment. Jeremy Siegel goes back to 1801. It's returned very little. You go back to the peak of inflation in the 80s. Since then, inflation adjusted hasn't done much. Is this more of a trade? No, I mean, the conventional wisdom is that gold is a bad investment. It yields nothing. It creates nothing. Warren Buffett is a big critic. But there's value to having gold as a hedge. It's a store of value. And the government can't print any more of it. And there's a benefit to that. Okay. បងប្អូនមិនមែនទៅបញ្ហារបស់ទីផ្សារពិភពលោកនឹងមានមិនមែនតែពាក់ទងជាមួយនឹងវិបត្តិសេដ្ឋកិច្ចវិបត្តិហិរញ្ញវត្ថុឬក៏ banking ទេវាបតិកលាគ្នាច្រើនណាស់សូម្បីតែន័យអចលនទ្រព្យនោះគឺ 38% នៃអចលនទ្រព្យរបស់សហរដ្ឋអាមេរិកនិងតំបន់អឺរ៉ុបនោះខ្ញុំភ្លេចប្រមាណភាគរយតែវាមានការធ្លាក់ចុះមានថាការលក់ចេញចូលនោះគឺវាធ្លាក់ចុះហើយនៅក្នុងវីដេអូនេះមែនតើទៅគេនិយាយពី3រឿងតែយើងយកតែ2រឿងមែនតើសំខាន់គឺកាត់សល់តែមួយរឿងទៀតតែទៅជាមួយនឹងតម្លៃមាសតែប៉ុន្តែកុំឲ្យថាយើងស្ដាប់ទាំងអស់ហើយយើងក៏មិនបាននិយាយយើងក៏លេចមើលទៅរឿងទី1តើទៅជាមួយនឹងបោនបាត់បំណុលនិងស្តុកដែលគេបានសួរទៅម្នាក់ស្រីដែលតើទៅជាមួយនឹងបញ្ហាទាំងអស់នេះយើងឃើញអ្វីដែលគេនៅតែយកចិត្តទុកដាក់ដដែលនោះគឺបញ្ហាវិបត្តិសេដ្ឋកិច្ចសកលហើយការទិញស្តុកការវិនិយោគអំពីស្តុកឬក៏ភាគហ៊ុនហ្នឹងគឺមិនមែនមានន័យថាវាជាឱកាសផងវាជាផលលំបាកផងឱកាសហ្នឹងត្រង់ថានៅពេលដែលយើងអាចយកមកបបពិសោធន៍ជាខ្លួនយើងបងប្អូនមានថានៅពេលដែលយើងទីផ្សារស្តុកកំពុងតែធ្លាក់យើងមើលទៅ Bill Gates បានទិញទីផ្សារស្តុករហូតដល់ទៅ5ជាទីផ្សារដែលក្រុមហ៊ុនមួយចំនួនដែលគាត់យល់ឃើញថាវាល្អហើយវានឹងមានការរីកចម្រើនអញ្ចឹងអ្វីដែលអ្នកម្នាក់ស្រីគាត់និយាយហ្នឹងគឺដូចគ្នាដែរបើសិនជាចង់ទិញទីផ្សារស្តុកបច្ចុប្បន្នគឺទិញទីផ្សារស្តុកដែលមានសុវត្ថិភាពក្រុមហ៊ុនដែលមានឱកាសក្នុងការរីកចម្រើននឹងគឺជាអ្វីដែលជាចំណុចខ្លាំងហេតុអីក៏យើងយកមកនិយាយនៅក្នុងម៉ោងមាសរបស់យើងមិននិយាយនៅអ្នកទី2មកទៅព្រោះអ្នកទី1និយាយអំពីទីផ្សារពីទីផ្សារឬក៏បញ្ហាភាគហ៊ុនអញ្ចឹងធម្មតានៅពេលដែលគេនិយាយពី stock គេនិយាយពី bond ក៏វាតកតទៅជាមួយនឹងសេដ្ឋកិច្ចដែរដូចជាតម្លៃមាសអញ្ចឹងដែរអ្នកទី2បរិបប្រុសក៏បានតងោដែលបងប្អូនបានឃើញគឺកាលពីមុនគាត់និយាយថាមាសមិនមែនជាកន្លែងដែលវិនិយោគល្អសម្រាប់អាយុកាលវែងទេប៉ុន្តែភាគហ៊ុនគឺជាកន្លែងដែលវិនិយោគល្អសម្រាប់អាយុកាលវែងដែរដែលធ្លាប់ស្ដាប់គាត់នៅក្នុង Yahoo Finance ឬក៏នៅក្នុងស្ថានីយ៍ផ្សេងៗយើងបានឃើញគាត់ធ្លាប់និយាយពីកិច្ចការទាំងអស់នេះប៉ុន្តែបច្ចុប្បន្នគាត់និយាយថាមាសគឺជាការវិនិយោគដ៏ល្អហេតុអីដោយសារតែការសម្លឹងឃើញថាធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនឹងគឺចាប់ផ្ដើមទម្លាក់ចោលនៃការប្រគួតប្រជែងនៃអតិផរណាហើយអញ្ចឹងកាលណាបើទម្លាក់ចោលយើងអាចនឹងឃើញថាតម្លៃមាសមានឥទ្ធិពលជាងតម្លៃដុល្លារទី1ទី2យើងឃើញថា Fed នឹងមិនបោះពុម្ពលុយបន្ថែមទៀតទេដើម្បីទប់សេដ្ឋកិច្ចការបោះពុម្ពលុយបន្ថែមនៅក្នុងឆ្នាំ2022និង2023នេះគឺបានធ្វើឲ្យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនឹងគឺមានបញ្ហាជាច្រើនជាមួយនឹងការធ្លាក់ចុះនៃតម្លៃលុយដុល្លារទី2ការដំឡើងនៃអត្រាការប្រាក់លុយដុល្លារនោះក៏វាធ្វើឲ្យមានបញ្ហាច្រើនមែនទែនទៅលើប្រព័ន្ធហិរញ្ញវត្ថុទោះបីជាស្ថានភាពសេដ្ឋកិច្ចនៅសហរដ្ឋអាមេរិកគឺមានភាពប្រសើរប៉ុន្តែវាបែរជាធ្វើឲ្យវាមានការច្របូកច្របល់នៅតំបន់អឺរ៉ុបទាំងមូលវាជាប្រព័ន្ធអញ្ចឹងហើយបានជាមានការប្រយុទ្ធប្រឆាំងជាមួយនឹងដុល្លារច្រើនមិនថាជាពួកអឺរ៉ុបឬក៏ស្ថានភាពក្នុងការរកស៊ីនៃធនាគាររបស់សហរដ្ឋអាមេរិកក្តីម្សិលមិញយើងឃើញកម្មវិធីរបស់កនិថា show បាននិយាយអំពី BRICS បងប្អូនអាចឈានចូលទៅមើលស្ដាប់របស់គាត់បានតែទៅជាមួយនឹងលុយដុល្លារហើយដែលក៏ធ្លាប់ដែលក៏បានវែកញែកច្រើនមានចំណុចល្អច្រើនតាក់ទងជាមួយនឹងការភ័យខ្លាចនៃការលុយដុល្លារហើមសំបីខ្ញុំផ្ទាល់ក៏ខ្ញុំធ្លាប់បាននិយាយអំពីលុយដុល្លារហើមផងដែរប៉ុន្តែអ្វីដែលខ្ញុំនិយាយគឺផ្ដោតក្នុងរយៈពេលដោយបងប្អូនមួយចំនួនថាគាត់គួរដក deposit ទេខ្ញុំក៏បានបញ្យល់ទៅវិញគឺចាំបាច់ដកទេស្ថានភាពសេដ្ឋកិច្ចគឺវាមានការប្រែប្រួលរហូតយើងមិនអាចទូទាយបានទេហើយសហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលសម្បូរអ្នកសេដ្ឋកិច្ចច្រើនមែនទែនសូមបញ្ជាក់បងប្អូនថាយ៉ាងណាមិញឆ្នាំនេះនៅតែជាតម្លៃឬក៏ជាឆ្នាំរបស់មាស2023 24និង25អ្វីដែលគេព្យាករណ៍អញ្ចឹងសម្រាប់បងប្អូនថាគួរទិញមាសទេនៅក្នុងខែនេះ
nhưng mà anh vậy tha nè đại cọp plus lạc nhưng có tính pp mà rồi cài tới nè là tính pi rồi nè là pi rồi mà phải bông ôn mà sân chỉ nắm nó thời ca lối vì tiếp miền làng khác bông ôn lụt thời hay sự mẹ bông ôn này có bông tài trong ta xua tinh với bông ôn của tinh tục từ của miền cư viên ở ta bắn to cả làng tự tiết nó bên bông ôn bình nháp bông ôn lụt ở chậm mạch từ hồ nè commission rồi còn nè cụ chê không cả lụt thì nhiều với tờ lụt tại bản đòn một bông ôn thời cả lùi vì ai khác nó bên đây vì cho thay thì tôi tại bờ sân như bông ôn tự dú vì can tới chân thànhแต่ភាគរយនៃការខាតនៅក្នុងពេលនេះគឺមិនមានទេបងប្អូនភាគច្រើនគឺចំណេញអានេះគឺជាការវិភាគនិងការផ្ដល់យោបល់ពីខ្ញុំទៅឲ្យបងប្អូនហើយប្រសិនបើមាសនឹងចុះមកវិញចុះសួរថាចុះមាសចុះមកវិញធ្វើមិនខ្ញុំដឹងខ្ញុំចេញវីដេអូរហូតតតែខ្ញុំយល់ថាមាសហ្នឹងវាលែងមានឱកាសក្នុងការចំណេញហើយគឺខ្ញុំជប់ចេញវីដេអូតែទៅជាមួយនឹងមាសហើយបងប្អូនហើយដូចខ្ញុំឃើញធ្វើវីដេអូចឹងមិនសូវខ្ញុំធ្វើតែមួយទេបើមិនមានហេតុផលចាំបាច់ក៏ខ្ញុំមិនធ្វើវីដេអូដែរមិនថាមានហេតុផលសំរុំសំទោសអញ្ចឹងបងប្អូនអាចតាមដានបន្តទៀតទៅហើយក៏អាចស្ដាប់ព័ត៌មានអ្នកដទៃទៀតផងដែរសម្រាប់អ្នកមួយចំនួនខ្លះក៏លេងហាងឆេកណាអ្នកខ្លះក៏មានផលចំណេញជាប្រចាំថ្ងៃប្រចាំខែវាអាចនិយាយថាជាលបែងដូចតែលបែងណាពេលខ្លះយើងត្រូវការពិភាក្សាខ្លាំងដែរក្នុងការទិញនៅក្នុងការលក់បើមិនចឹងទេយើងអត់រួចខ្លួនទេបើបងប្អូនចង់ស្វែងយល់ហ្នឹងទី1បងប្អូនត្រូវយល់ពីស្ថានភាពសេដ្ឋកិច្ចសិនទី2បងប្អូនត្រូវយល់ពី technical យល់ពីការមើល chart ហើយការវិភាគរបស់បងប្អូនត្រូវចេះទាំងអស់សិនចាំលេងបើសិនជាអត់ទេបងប្អូនគ្រាន់តែស្ដាប់គេទិញតាមគេថាតាមគេដូចយកលុយទៅរៀនលេងលបែងអញ្ចឹងគឺបញ្ជាក់អញ្ចឹងណាបងប្អូនហើយក៏មិនមែនមានន័យថាបន្ទប់ប្រអាប់ជាមួយនឹង broker មួយចំនួនដែរអ្នកដែលលេងវាហើយចំណេញពីច្រើនគឺជាអ្នកដែលមានខ្លួនឯងពីខ្លួនឯងទៅលេងទៅចំណេញតែបងប្អូនលេងពឹងគេចូលក្រុម VIP បង់លុយប្រឹក្សាស្ដាប់គេទិញកម្របងប្អូននាំទៅវេទនីទេថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងជូនបងប្អូនសូមអរគុណសូមជម្រាបលា